ដល់ប្លង់ហើយដល់ប្លង់ហើយប្លង់អែមងើបតាំងម៉ោង3ឥឡូវម៉ោង7ហើយជំរាបសួរពុកម៉ែបងប្អូនទាំងគ្នានេះគឺសកម្មភាពពេលព្រឹករបស់ខ្ញុំអានេះគឺភ្ញាក់មកតាំងម៉ោង3ភ្លឺដើម្បីមករកតេស្តមើលប្លង់នេះជិះមកប្រហែលជា10ជាងគីឡូដែរពីផ្ទះមកហើយប្លង់នេះគឺតំណងមែនតើមើលទៅឃើញមានអឺ បន្លាយគេអាបន្លាយគេកាយជាជួយជួអាប្លង់ហ្នឹងអត់សូវមានអ្នកលេងដល់ទេហើយប្លង់នេះខ្ញុំមកតេស្តមុនគេហើយតេស្តមួយផ្លែអ្នកគ្នាហើយអាកន្លែងទឹកប្លង់នៅខាងមុខហ្នឹងអាហ្នឹងខ្ញុំអឺព្រឹកមិញហ្នឹងគឺខ្ញុំដើរធ្លាក់អាព្រឹកមកដល់ហ្នឹងដើរមកដល់ចុះក្នុងហ្នឹងស្មានថាស្មានថាអឺឈើវារឹងគេមានស្ពានមួយអញ្ចឹងដល់ពេលចុះមកដល់បាក់អាស្ពានហ្នឹងធ្លាក់ទឹកអាដងហ្នឹងអាដុំហ្នឹងក៏ទៅទឹកហើយធ្លាក់ទូរស័ព្ទអីក្នុងទឹកទៀតតែអត់អីអ្នកគ្នាទូរស័ព្ទធ្លាក់ចូលនៅថតបានទៀតគ្រាន់តែរៀងអាទូរស័ព្ទមួយទៀតហ្នឹងវារៀងឆ្លងច្រោយតិចប៉ុន្តែអាទូរស័ព្ទថតដាក់កំពុងថតហ្នឹងអត់បញ្ហាអីលីងអ្នកគ្នាហេងមែនតើធ្លាក់ចូលក្នុងទឹកលឹងទឹកជ្រៅណាបន្លាយហ្នឹងមិនមែនរះអ្នកគ្នាបន្លាយហ្នឹងទឹកលិចក្បាលហើយតាមប្រឡងហ្នឹងតាមប្រឡងហ្នឹងគឺត្រីច្រើនត្រីពីច្រើនត្រីអាត្រីអឺស្តៀងត្រីក្រោះស្តៀងអីហ្នឹងត្រីហ្នឹងបើស្ទូចបានត្រីហ្នឹងបើសិនជាយកមាននុយមានអីទៅស្ទូចបានហ្មងត្រីហ្នឹងវាស៊ីនុយស្ទូចឯងវាបបកអញ្ចឹងវាអត់ស៊ីអាត្រីតូចៗវាចូលចិត្តតែស្ទូចឯងនិយាយទៅត្រីអត់ចេញមកឡើយត្រីហ្នឹងដែលយើងគប់យូរតែខ្ញុំអត់បានគប់យូរអ្នកនរគ្នាបញ្ញាប់គ្រាន់តែមកតេស្តមើលប្រឡងខ្ញុំគប់អត់ខាំឯអ្នកនរគ្នាប៉ុន្តែមានស្មាត់យើងគប់នៅខាងស្ដាំដៃហ្នឹងខាំនេះប្រឡងអែមមែនតើប្រឡងនេះប្រឡងក្នុងក្តីវាសនាហើយត្រីវានៅក្នុងអាកន្លែងស្មៅខាងៗហ្នឹងមិនមែនគោកណាអ្នកនរគ្នាទឹកដែរទឹកអឺត្រឹមត្រឹមលើជង្គង់ទៀតក្នុងស្មៅហ្នឹងពេលចុះទៅអាពេលមីភ្លៀងហ្នឹងអានឹងលិចណាអ្នកនរគ្នាអាស្មៅនៅដុំៗហ្នឹងលិចប៉ុន្តែវាមានទំនប់មួយអញ្ចឹងពេលវាលិចហើយម៉ោង2ម៉ោងវាស្រក់ហើយវាមានទំនប់ហូរហើយនេះមកដល់មករកប្រឡងមួយទៀតមកខាងក្រោយវិញមកដល់គប់4 10ខ្សែចូលមួយអ្នកនរគ្នាប្រឡងនេះក៏តំណងដែរមានត្រីឆ្ដោមានត្រីរស់ត្រីច្រើនប្រឡងនេះស្ងប់ស្ងាត់មែនតើតែក្រោយៗមកមានតាមហ្នឹងគឺគេដាក់ផ្កាយអស់អញ្ចឹងខ្ញុំក៏អត់បានទៅទៀតគេដាក់ផ្កាយដាក់ផ្កាយយកអស់លីងត្រីទៅបបកឡើងខំលើក្រោយទៀតនេះអាប្រឡងនៅខាងក្រោយដែលខ្ញុំថាហ្នឹងនេះយើងឈរមានទំនប់គេឈរឲ្យគប់ទៅប្រឡងហ្នឹងនេះប្រឡងមុនហ្នឹងមុនចុះមុនគេហ្នឹងនេះអែមមែនតើប្រឡងហ្នឹងប្រឡងហ្នឹងបើទឹកស្រកបន្តិចទៀតលេងបានហើយនេះអាគប់ហើយក៏មេឃភ្លៀងអ្នកគ្នាហ្នឹងហើយវីដេអូរបស់ខ្ញុំមានតែប៉ុណ្្នឹងទេអរគុណសម្រាប់ការទស្សនាជួបគ្នាវីដេអូក្រោយ។